ព្រួយគាត់ចង់ស៊ីគីឡូខ្ញុំអូយបងអើយគេងគីឡូស្អីគេម៉ាក់ឥឡូវម៉ាក់គីឡូ1200ណាបងវាមិនមែនប្រជាហេផ្លូវហ្នឹងគេបត់បានអត់ទេព្រមបត់ហ្នឹងគឺខ្ញុំឈប់កន្លែងអត់ដល់ហើយហ្នឹងឯងឈប់កន្លែងដែលខ្ញុំបត់បានអញ្ចឹងគឺខ្ញុំបត់ត្រូវអត់បងកាលពីមុនគាត់ក៏ធ្លាប់ដប់ខ្ញុំដែរខ្ញុំធ្លាប់ដឹកគាត់លើកមុនម្ដងហើយខ្ញុំក៏ចាប់អារម្មណ៍សំដីគាត់ថាទីងយក1 FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សបាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាអាត្មានេះគឺម៉ោង 4:40 នាទីដែលត្រូវនឹងថ្ងៃទី1ខែឧសភាឆ្នាំ2019ផ្ទាល់តែម្ដងដែលនៅថ្ងៃនេះប្អូនស្រីម្នាក់ដែលគាត់បានមានចំនួនជាមួយនឹងអ្នករត់ម៉ូតូកង់3ឥណ្ឌាបណ្ដាលឲ្យមានការក៏ក្រើកនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាក៏ក្រើកនៅលើប្រព័ន្ធផ្សព្វផ្សាយហើយជាច្រើនឥឡូវនេះដោយសារតែមានការបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនបានប្រើប្រាស់នៅការខមមិនទាំងជេរទាំងរិះគន់រហូតទៅដល់ជេរបន្តិចទៅដល់ឪពុកម្ដាយរបស់គាត់ជាច្រើនទើបធ្វើឲ្យប្អូនស្រីគាត់ចេញមុខធ្វើការបកស្រាយនៅលើមកដល់ការិយាល័យមានន័យថាគាត់មកដល់ការិយាល័យអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំដើម្បីសុំធ្វើការបំភ្លឺនិងធ្វើការបកស្រាយជុំវិញរឿងរ៉ាវដែលកំពុងតែក៏ក្រើកនៅលើបណ្ដាញសង្គម Facebook នេះផងដែរដើម្បីឲ្យអ្នកទាំងអស់គ្នាបានជ្រាបច្បាស់ហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនមានខាងណាទេប្អូនស្រីគាត់ក្នុងនាមតួនាទីខ្ញុំជាអ្នកសារព័ត៌មាននិងតួនាទីរបស់ខ្ញុំជាអ្នកផ្សព្វផ្សាយព័ត៌មានបើសិនជាប្អូនស្រីគាត់មកសុំធ្វើការបំភ្លឺក៏ដូចជាបកស្រាយឲ្យប្រិមិត្តបានយល់ខ្ញុំនឹងធ្វើការបកស្រាយហើយបើសិនជាការបកស្រាយរបស់ប្អូនស្រីធ្វើឲ្យប៉ះពាល់ដល់បងអ្នករត់កង់3ឥណ្ឌានឹងគាត់មានចំណុចណាមិនពេញចិត្តអីបងអាចមកធ្វើការបកស្រាយនៅអង្គភាពយើងខ្ញុំបាន24ម៉ោងលើ24ម៉ោងផងដែរយើងនឹងរងចាំការបំភ្លឺហើយមករយៈនេះគឺយើងឃើញហើយអ្នកទាំងអស់គ្នាបានដឹងថាវាក៏ក្រៅហើយជំរាបសួរបងស្រីប្អូនស្រីជាជំហានដំបូងបងចង់ឲ្យប្អូនជំរាបទៅដល់ប្រិមិត្តដៃកំពុងមកទស្សនាការផ្សាយរបស់ TV Facebook នេះបងស្រីមានឈ្មោះអីដែរអូនលីសាបងឈ្មោះលីសាចា៎ប្អូនស្រីឆ្នាំនេះអាយុប៉ុន្មានទេប្អូនស្រី25មានស្រុកកំណើតនៅណាដែរអូននៅច្រាំងចំរេះ1សង្កាត់ច្រាំងចំរេះ1ខណ្ឌជ្រោយចង្វាចា៎ប្អូនស្រីអាចជួយបញ្ជាក់បន្តិចបានទេរឿងរ៉ាវដែលកំពុងតែក៏ក្រៅលើបណ្ដាញសង្គម Facebook ហើយចំនួនរបស់ប្អូនស្រីនៅជាមួយអ្នករត់កង់3ឥណ្ឌាហ្នឹងតើវាផ្ដើមចេញពីរឿងអីដែរប្អូនអាចជួយបញ្ជាក់បន្តិចបានហើយក្រុមហ៊ុនកង់3ឥណ្ឌាហ្នឹងក្រុមហ៊ុនណាដែរដើម្បីកុំឲ្យប៉ះពាល់ក្រុមហ៊ុនគេជាច្រើនទៀតចង់និយាយថាបងខ្ញុំគ្រាន់តែឲ្យគាត់ជីបត់ក្រោយអញ្ចឹងតែក៏ព្រមបត់ទេគាត់ថាជីប្រជ្រះតែផ្លូវហ្នឹងគេបានដាក់ថាជីប្រជ្រះឬក៏មិនប្រជ្រះហើយព្រោះផ្លូវហ្នឹងចំមុខផ្ទះខ្ញុំហើយខ្ញុំគ្រាន់តែពូព្រោះអីរហូតដល់ខ្ញុំជីផាសអាប់ខ្ញុំឲ្យគេបត់ថយក្រោយអញ្ចឹងគេបត់ទៅហើយគាត់ថាខ្ញុំនឹងថាយគាត់និយាយសំដីឆ្លើយដាក់គាត់មេបញ្ជាគាត់មេគាត់មានលុយរត់ផាសអាប់ប៉ុណ្ណឹងដែរមិនក៏មិនបញ្ជាគាត់អញ្ចឹងខ្ញុំថាខ្ញុំបានបញ្ជាពួកឯងគ្រាន់តែខ្ញុំនិយាយប្រាប់ពួកឯងថាខ្ញុំមកត្រូវការទៅបត់នៅមុខឯងព្រោះវាឆ្ងាយពីផ្ទះខ្ញុំវាឆ្ងាយពេកវាដល់គីឡូ9ណោះជិតដល់យឺត្រៃណោះបងស្រីអាចជួយប្រាប់រឿងរ៉ាវបានហើយបងឃើញនៅក្នុងវីដេអូដែលគាត់បង្ហោះហើយថតមុខឪពុករបស់ប្អូនហើយគាត់តែសេថាប្អូនអាងឪពុកប្អូនហើយជាមន្ត្រីមន្ត្រីអីគេកម្មនីគុំនៅពេលដែលមានចំនួននឹងប្រហែលជាប្រហែលនាទីបានប្អូនដាច់ចិត្តទេហៅទូរស័ព្ទហៅឪពុកមកដោះស្រាយឬក៏ហៅឪពុកមកឲ្យឆ្លោះជាមួយគេបន្ថែម
ខ្ញុំគ្រាន់ហៅប៉ាខ្ញុំមកជួយដោះស្រាយហើយឲ្យគាត់មើលថាផ្លូវនឹងជីវជ្រះបានឬក៏អត់ចឹងបងហើយក៏ពេលហ្នឹងក៏ខ្ញុំចង់ហៅប៉ាមកដែរដោយសារតែគាត់ហោហក់តែកភ្លៀងខ្ញុំទៀតគាត់ហោតែកភ្លៀងខ្ញុំអញ្ចឹងក៏ខ្ញុំសម្រេចចិត្តហៅប៉ាខ្ញុំមកហ្មងទៅហើយពេលដែលខ្ញុំហៅប៉ាមកគាត់និយាយថាអញ្ចេះឡើងងាញ់ហៅប៉ាងាញ់មកហៅចង់និយាយគាត់និយាយពាក្យអសុរោះដាក់ខ្ញុំមកគាត់ថាងាញ់ចង់ហៅអ្នកណាហៅមកអញមិនខ្លាចងាញ់ទេអើងាញ់សាក់ប៉ុន្មានក្រោយក៏អញមិនខ្លាចដែរគាត់និយាយអញ្ចឹងដាក់ខ្ញុំហ្មងហើយគាត់ហៅខ្ញុំសិតតែងាញ់ងាញ់ពីងពីងមាត់មូលហេតុអីបានគាត់ដល់ថ្នាក់ហៅបងអូនដាច់សាច់អញ្ចឹងខ្ញុំមិនដឹងដែរបងខ្ញុំកំពុងជិះ WhatsApp មួយគាត់ហ្នឹងគាត់ដេញខ្ញុំតាំងពីដំបូងមេះនៅមុខផ្ទះហ្នឹងតែខ្ញុំអព្រងចោះឲ្យដោយសារខ្ញុំគិតថាខ្ញុំអត់ឲ្យមានរឿងអញ្ចឹងណាខ្ញុំខ្ជិលចោះព្រោះខ្ញុំហៅគាត់មកហើយហើយពេលដែលខ្ញុំកំពុងនៅលើ WhatsApp គាត់ខ្ញុំនិយាយទូរស័ព្ទមួយមិត្តភក្តិខ្ញុំគាត់ជេរខ្ញុំរហូតពីលើ WhatsApp មកពីផ្ទះរហូតដល់កន្លោ7ហ្នឹងណាដល់សង្កាត់កន្លោ7ហ្នឹងគាត់ជេរខ្ញុំរហូតហ្មងជេរយ៉ាងម៉េចខ្លះដែរបងជេរខ្ញុំជាថាងាញ់អស់ចាមិញងាញ់ចង់បញ្ជាក្បាលអញមិនងាញ់កូនចៅណាគេអីណាគេអញ្ចឹងងាញ់ស្គាល់អញអត់ស្គាល់អញដឹងថាអញណាគេអត់គាត់និយាយមួយខ្ញុំសំដីឆ្លើយអញ្ចឹងហ្មងបងអាហ្នឹងជារឿងពិតឬក៏ជារឿងបងអូនប្រឌិតខ្ញុំរឿងពិតហ្មងបងមានផុសតាងនឹងមានសាក់សីខ្ញុំអត់មានផុសតាងសាក់សីព្រោះអីដោយសារតែពេលហ្នឹងខ្ញុំអត់បានរិកកសលេងគាត់ទុកទេព្រោះខ្ញុំកំពុងនិយាយទូរស័ព្ទមួយមិត្តភក្តិខ្ញុំអត់ខ្ជិលចាប់អារម្មណ៍មួយគាត់ខ្ជិលមានរឿងធំដោយសារគាត់ជេរខ្ញុំខ្លាំងពេកដល់សង្កាត់កន្លោ7ខ្ញុំធ្លាប់បានខ្ញុំក៏ជេរគាត់វិញហើយគាត់ក៏ដេញខ្ញុំចោះពីលើ WhatsApp គាត់ដេញខ្ញុំចោះខ្ញុំក៏ថាខ្ញុំចោះហើយខ្ញុំព្រមចោះហើយគាត់ថាឥឡូវឲ្យលុយគាត់3000មកខ្ញុំថាខ្ញុំអត់ព្រមឲ្យទេព្រោះអីអ្នកឯងជេមរាយខ្ញុំអញ្ចឹងខ្ញុំមានរឿងអីត្រូវឲ្យអ្នកឯងគាត់តែចំលោះរឿងឲ្យជីវិតច្រាស់ហ្នឹងលុយ3000ហ្នឹងចាអត់គ្រាន់តែលុយ3000ប៉ុណ្ណឹងខ្ញុំអត់ខ្លាញ់នឹងឲ្យទេបងព្រោះខ្ញុំជីវ៉ាស្អាប់គេខ្ញុំតែងតែឲ្យគេលើស3000លើស10000 20000ហ្នឹងទៀតខ្ញុំអត់ខ្លាញ់អីគ្រាន់លុយ3000ប៉ុណ្ណឹងទេតែសារតែគាត់ខ្លួនឯងគាត់ទេគាត់អ្នកជេមគុំចូលចិត្តប្រើពាក្យ password អាហ្នឹង password មែនឬក៏ក្រុមហ៊ុនអីផ្សេងPassapp បង Pass ក្រុមហ៊ុន Passapp ហ្មងចាខ្ញុំហៅតាមទូរស័ព្ទទៀតហៅតាមទូរស័ព្ទរបស់ក្រុមហ៊ុនរបស់ Passapp ហ្នឹងអញ្ចឹងមិនមែនក្រុមហ៊ុន Grab ឬក្រុមហ៊ុនអីផ្សេងទេណាអត់ទេបងគឺក្រុមហ៊ុន Passapp ហ្នឹងអញ្ចឹងបងអូនហើយនិយាយគឺអាចនិយាយបានហើយនៅពេលដែលចំនួនកើតឡើងហើយចំនួនកើតឡើងហ្នឹងកើតឡើងនៅវេលាម៉ោងប៉ុន្មានហើយនៅចំណុចណានៅកន្លែងណាដែរបងអូននៅថ្ងៃណាដែរប្រហែលជាម៉ោងប៉ុន្មាន10បងនៅលើផ្លូវណាផ្លូវជាតិលេខ5ផ្លូវជាតិលេខ5ចានៅក្នុងខណ្ឌអីគេសង្កាត់អីគេសង្កាត់ច្រាំងចង្រៃ2បងជី Passapp របស់គាត់នឹងបានប្រហែលជាប្រមាណម៉ែត្របានមានចំនួនប្រហែលជាខ្ញុំមិនដឹងប្រមាណម៉ែត្រតែប្រហែលជា1គីឡូអញ្ចឹងបង1គីឡូចាពីផ្ទះខ្ញុំមកផ្សារគីឡូ7អញ្ចឹងផែ1គីឡូមូលហេតុអីបានបងទេទូរស័ព្ទហៅឪពុកមករហូតតកាសសារគាត់ត្រូវហក់កភ្លៀអីហក់មកផ្ទះកភ្លៀងខ្ញុំហ្មងបងក៏ហៅហក់មកតែកាគេគាត់ច្អល់មុខខ្ញុំហ្មងគាត់ឈរច្អល់មុខខ្ញុំហ្មងណាចុះហេតុអីនៅកន្លែងកើតហេតុហ្នឹងអត់មានអ្នកណាគេអន្តរាគមជួយសោះចឹងអូននិយាយរួមមានអ្នកគេមើលអត់មានអ្នកគេជួយទេមានតែអ្នកឈរមើលហើយអ្នកឈប់ម៉ូតូឈរមើលទៀតហើយគាត់ពេលដែលខ្ញុំហើយគាត់ហ្នឹងក៏ទៅហៅប៉ូលីសមកទៀតដើម្បីមកនិយាយមួយខ្ញុំមូលហេតុអីបានហៅប៉ូលីសខាងណាអ្នកហៅខាង WhatsApp WhatsApp ហ្នឹងចាហេតុអីបានគាត់ហៅប៉ូលីសខ្ញុំមិនដឹងថាម៉េចទេដោយសារប្រហែលជាគាត់ថាខ្ញុំឲ្យលុយគាត់3000ហ្នឹងគាត់ទៅប្តឹងប៉ូលីសគាត់ទៅហៅប៉ូលីសឲ្យមកទៀតចំនួនកើតចេញពីការជីវិច្រាស់នឹងលុយ3000ហ្នឹងហើយចុះនៅពេលដែលប៉ូលីសមកដល់យ៉ាងម៉េចដែរប៉ូលីសមកដល់គាត់អញ្ជើញអីគាត់ស្គាល់គាត់និយាយសម្រួលអញ្ចឹងបងហើយពេលហ្នឹងក៏ប៉ាខ្ញុំមកដល់ដែរហើយសួរប៉ាប៉ាថាផ្លូវហ្នឹងអត់មានរឿងអីត្រូវជីវិច្រាស់ហេព្រោះផ្លូវហ្នឹងគេអាចបត់បានចឹងប៉ាខ្ញុំមកសម្រួលហ្នឹងមិនមែនប៉ាខ្ញុំមកដើម្បីកាន់ជើងខ្ញុំទេចាមែនឲ្យជីវិច្រាស់ទេគ្រាន់បត់ទៅដល់មុខផ្ទះបងអូនណាចាបងអូអញ្ចឹងនៅពេលដែលចំនួនកើតឡើងនឹងដោយសារតែការផ្ដាំជីផាសអេពេដំបងភ្លាមហ្មងចាហ្នឹងហើយ
អូអញ្ចឹងនៅពេលដែលហើយចំនួនកើតឡើងហើយគេបង្ហោះរូបប្អូននៅលើបណ្ដាញសង្គម Facebook មានន័យថាចំនួនវាកើតរួចហើយដោះស្រាយក៏ដោះស្រាយរួចដែរហើយចំនួនហ្នឹងគឺប្អូនបានប្រកុលលួយឪពុកប្អូនបងឃើញនៅក្នុងវីដេអូច្បាស់ណាស់ឪពុករបស់ប្អូនគឺគាត់មកអត់មានកាន់ជើងប្អូនហើយឬក៏កាងប្អូនទេហើយបងនិយាយនេះតាមវីដេអូដែលមើលឃើញណាគឺគាត់មកនេះគឺដើម្បីបញ្ចប់ចំនួននឹងដោះស្រាយឲ្យលួយទៅអ្នកដែលរត់ password អញ្ចឹងគាត់ផុសវីដេអូហ្នឹងទៀតឥឡូវនេះប្អូនយ៉ាងម៉េចដែរនៅពេលដែលមកអង្គភាពបងនេះដើម្បីបកស្រាយឬក៏ដើម្បីយ៉ាងម៉េចខ្ញុំមកដើម្បីបកស្រាយឲ្យអ្នកទាំងអស់គ្នាដឹងអញ្ចឹងកុំឲ្យយកច្រឡំលើខ្ញុំហើយព្រោះអីភាគច្រើនគាត់ផុសវីដេអូហ្នឹងហើយមានអ្នកខមមិនជេរខ្ញុំច្រើនអញ្ចឹងឲ្យជេរដល់ប៉ាខ្ញុំទៀតអញ្ចឹងខ្ញុំចង់មកបកស្រាយគាត់ដឹងថាផ្លូវហ្នឹងមិនមែនផ្លូវហ្នឹងជាបជ្រះទេផ្លូវហ្នឹងគឺជិះបត់បានអញ្ចឹងហ៎បងមិនជាបជ្រះទេហើយកើតឡើងដំបូងមិនមែនដោយសារខ្ញុំរោរឿងគាត់មុនទេគឺដោយសារតែគាត់ទេរោរឿងខ្ញុំមុនហើយជេរម្រាយខ្ញុំមុនទៀតបាទហើយបងអូនអាចជួយបញ្ជាក់មកបន្តិចបាននេះនៅក្នុងរឿងរ៉ាវទាំងអស់ហ្នឹងបងឃើញហើយបងក៏បានមើលវីដេអូហ្នឹងដែរដោយសារតែវីដេអូហ្នឹងវាពិតជាក៏ក្រើកខ្លាំងមែនទែននៅលើបណ្ដាញសង្គម Facebook ឲ្យមានអ្នក share ប្រមាណជាង 4-5 ម៉ឺននាក់អញ្ចឹងបងឃើញមានការ share ភ្លុកទឹកភ្លុកដីហើយនៅពេលរឿងរ៉ាវទាំងអស់ហ្នឹងអ្វីដែលគេយល់ច្រឡំហ្នឹងទាំង comment ឥឡូវនេះនៅតែមិនដឹងថាយ៉ាងម៉េចទេបងមិនកាន់ខាងណាទេហើយក៏មិននៅខាងបងអូនក៏មិននៅខាង WhatsApp ដែរបងសុំនៅកដាលត្រឹមធ្វើជាអ្នកផ្សព្វផ្សាយព័ត៌មានបងសុំឲ្យបងបំភ្លឺគឺបងបំភ្លឺជូនបងអូនខាង password ដែលគាត់មើលឃើញថាបងអូននិយាយកន្លែងណាដែលពាក្យមិនសមរម្យហើយបងអូននិយាយទៅវាខុសពីការពិតបងនឹងឲ្យគាត់មកបំភ្លឺដូចគ្នាឥឡូវនេះបងអូនអាចជួយនិយាយពីដើមតងបានទេគាត់បាននិយាយថាបងអូនបានជេរប្រមាថទៅលើគាត់ត្រូវទេនៅក្នុងវីដេអូហ្នឹងអញ្ចឹងនិយាយថាដំបូងខ្ញុំជេរមែនពេលដែលក្នុងវីដេអូហ្នឹងខ្ញុំទទួលស្គាល់ថាខ្ញុំជេរមែនតែពេលដំបូងដោយសារតែគាត់ជេរខ្ញុំមុនមិនខ្ញុំជេរគាត់វិញទេបងព្រោះឯគាត់ជេរខ្ញុំនៅលើ WhatsApp ឆ្អែតហើយគាត់ជេរម៉ាក់ប៉ាខ្ញុំនៅលើ WhatsApp ឡើងឆ្អែតហើយបើខ្ញុំជេរគាត់វិញហេតុអីអូនអត់ថតវីដេអូគាត់ពេលហ្នឹងដោយសារខ្ញុំពុំនិយាយទូរស័ព្ទមិនមាត់ភ័ក្រខ្ញុំហើយខ្ញុំគាត់ថាជេរខ្ជិលកុំអោយមានរឿងព្រោះឯណាមួយគាត់នៅជិតផ្ទះខ្ញុំហើយប៉ាម៉ាក់ខ្ញុំមួយប៉ាម៉ាក់គាត់ស្គាល់គ្នាទៀតមិន WhatsApp នឹងស្គាល់គ្នាជាមួយបងអត់ស្គាល់ញឹកគាត់ស្គាល់ខ្ញុំទេតែម៉ាក់ប៉ាគាត់មួយប៉ាប៉ាខ្ញុំស្គាល់គ្នាអញ្ចឹងបងរាប់អានគ្នាអញ្ចឹងណាចុះខ្ញុំគិតថាខ្ជិលតែមានរឿងអញ្ចឹងណាខ្ជិលវិញមានរឿងវែងឆ្ងាយអញ្ចឹងតែមិននឹកស្មានថាគាត់យករូបខ្ញុំទៅឲ្យភេកគេផុសអីអញ្ចឹងខ្ញុំមិនដឹងណាព្រោះមិនសឹងមិញក៏ខ្ញុំមិនដឹងដែរដោយសារតែមិត្តភក្តិខ្ញុំខំមកប្រាប់ខ្ញុំទៀតព្រោះមិនសឹងខ្ញុំរវល់ធ្វើការពេកខ្ញុំមិនដឹងមែនគាត់ឲ្យភេកគេផុសគឺគាត់បោះហោះទៅមានអ្នកសៀអ្នកសៀនៅពេលណាដែលអ្នកសៀច្រើនបណ្ដាញសបផ្សាយព័ត៌មានគាត់ឃើញរឿងដែលកំពុងតែក្រៅគាត់នឹងយកមកផ្សាយចាតែចង់និយាយថាគាត់និយាយនៅក្នុងវីដេអូហ្នឹងគាត់និយាយយកតែត្រូវខ្លួនឯងគាត់ទេត្រូវអត់បងព្រោះអីគាត់ចង់ស៊ីគីឡូខ្ញុំហើយគាត់និយាយយកតែត្រូវខ្លួនឯងគាត់ទៀតស៊ីគីឡូយ៉ាងម៉េចបងស៊ីគីឡូគាត់ចង់ដឹកខ្ញុំទៅដល់គីឡូ9ផ្ទះខ្ញុំនៅនេះហ្នឹងហើយផ្លូវមានបត់ឲ្យទៀតផ្ទះបងអូននៅណានៅគីឡូ8នៅគីឡូ8នៅមុខឃ្លាំងកង់កន្លែងកាសាំងតេឡាហើយហេតុអីបានគាត់ចង់ដឹកដល់គីឡូ9ខ្ញុំមិនដឹងថាហេតុអីទេតែតែបើតែខ្ញុំគិតគិតថាគាត់ប្រហែលជាចង់ស៊ីគីឡូខ្ញុំហីព្រោះទៅដល់គីឡូ9ដល់យឺត្រៃនោះវាបត់មកបានអញ្ចឹងដល់យឺត្រៃវានៅឆ្ងាយអញ្ចឹងបងបាទអញ្ចឹងបងអូនមានអ្វីបកស្រាយមានន័យថាគាត់បាននិយាយថាដោយសារតែបងអូនបខំឲ្យគាត់ជិះបច្ច្រាស់បានគាត់អត់ព្រមជិះបច្ច្រាស់ក៏កើតជាចំនួនហើយបងអូនជេរប្រមាថទៅលើគាត់មុនអញ្ចឹងឥឡូវបងអូនមានអីបកស្រាយដើម្បីឲ្យប្រិមិត្តយើងគាត់យល់ចង់និយាយថាខ្ញុំបានបខំគាត់ទេបងខ្ញុំខ្វល់និយាយប្រាប់គាត់ថាអឺឥឡូវពួកឯងជីបជ្រះវាមិនមែនបជ្រះហើយផ្លូវហ្នឹងគេបត់បានអីបត់បានព្រោះឯងខ្ញុំធ្លាប់ឃើញគេជីម៉ូតូជីឡានអីគេជីបត់តាមផ្លូវហ្នឹងបានអញ្ចឹងណាហើយខ្ញុំក៏ប្រាប់គាត់តាមធម្មតាហើយគាត់ក៏ថាដូចខ្ញុំនិយាយពីដើមអញ្ចឹងគាត់ក៏ថាហេតុអីមកបញ្ជាក្បាលគាត់ក
ាត់មានលុយទិញផាសអាប់ហូតប៉ុណ្ណឹងដែរអ្នកឯងមានសិទ្ធអីធ្វើមកវិជាក្បាលគាត់ខ្ញុំថាញោមបានវិជាឯងគ្រាន់ខ្ញុំប្រាប់ឯងប្រាប់ពួកឯងថាផ្លូវនឹងគេបត់បានអញ្ចឹងតែក៏អត់ព្រមទេចំនួនវាតែងតែមានហេតុហើយនឹងផលហើយការនិយាយវាតែងតែយករហូតត្រូវរៀងរៀងខ្លួនបងអូនអាចជួយរកចំណុចកដាលកន្លែងណាមួយដើម្បីឲ្យនិយាយដំណើរដើមតោងនៅក្នុងរឿងនេះដើម្បីប្រិមត្តគាត់បានយល់នៅពេលដែលមានចំនួនរួចបងអូនបានជេរបកកាយឆ្លោះបកកាយជាមួយគាត់រួចត្រូវទេចា៎បាទឆ្លោះបកកាយនឹងឆ្លោះបកកាយយ៉ាងម៉េចខ្លះបានរហូតដល់ថ្នាក់បងអូនហៅឪពុកបងអូនមកឆ្លោះបកកាយនឹងតែសារតែគាត់ដេញខ្ញុំចេញពីចោះពីលើ WhatsApp ហើយញោមព្រមឲ្យលុយគាត់ទេមូលហេតុអីបានគាត់ដេញគាត់គាត់ជេរខ្ញុំខ្ញុំមិនជេរគាត់វិញហើយពេលហ្នឹងគាត់មិនត្រូវដេញខ្ញុំគាត់ថាចេញឲ្យចោះពីលើ WhatsApp អញភ្លាមមើលបាទហើយខ្ញុំក៏ព្រមចោះហើយគាត់ថាឲ្យលុយអញ3000មកខ្ញុំថាខ្ញុំព្រមឲ្យព្រោះអីអ្នកឯងជេរម៉ាក់ប៉ាខ្ញុំអញ្ចឹងខ្ញុំមានរឿងអីត្រូវឲ្យបាទហើយគាត់ដេញតាមខ្ញុំរត់តាមខ្ញុំរហូតខ្ញុំទៅនិយាយទូរស័ព្ទមួយមិត្តភក្តិខ្ញុំថាឲ្យហៅ WhatsApp ឲ្យខ្ញុំជិះផ្សេងអញ្ចឹងមកព្រោះខ្ញុំប្រញាប់ទៅធ្វើការហើយគាត់នៅតែដេញតាមខ្ញុំរហូតហើយគាត់រត់ទៅហៅប៉ូលីសមកទៀតដោយសារតែគាត់រត់ទៅហៅប៉ូលីសមកបងខ្ញុំហៅប៉ាខ្ញុំមកឲ្យគាត់មកសម្រួលអញ្ចឹងមកនិយាយអញ្ចឹងបងបាទនៅពេលដែលឪពុករបស់ប្អូនមកឪពុកប្អូនមកនឹងប្រហែលជាប៉ុន្មាននាទីបានឪពុកប្អូនមកដល់ប្រហែលជា5នាទីបងគាត់មកដល់5នាទីណាចាដោយសារតែផ្ទះរបស់ប្អូននៅកន្លែងកើតហេតុនឹងគឺនៅជិតគ្នាចានៅពេលដែលឪពុកប្អូនមកដល់តើគាត់បានមានចំនួនអីទៀតឬគាត់មកដោះស្រាយគាត់ខំមកដោះស្រាយនិយាយឲ្យខ្ញុំប្រាប់គាត់ថាផ្លូវនឹងចេះផ្លូវនឹងបត់បានអីបត់បានអញ្ចឹងបងហើយគាត់ក៏និយាយសម្រួលឲ្យដកលុយដកអីអស់ឲ្យអ្នកនៅនឹងក៏គេជួយខ្ញុំដែរព្រួយផ្លូវនឹងវាមានរឿងប្រជាហេសុំកន្លែងណាបងអូនអាចជួយបង្ហាញវីដេអូមកបន្តិចបានទេដើម្បីប្រិមត្តគាត់បានទស្សនាកន្លែងណាដែលវាអាចដែលយើងមើលទៅអាចបត់បានព្រួយកុំឲ្យបងអូនបងអូនក៏បានថតមកដែរណាផ្ទះរបស់បងអូនផ្ទះរបស់ខ្ញុំនៅខាងនេះបងតែខ្ញុំខាងនេះថតទេឲ្យចានេះអញ្ចឹងមានន័យថាបងអូនឲ្យគាត់ជីទៅខាងណាខ្ញុំឲ្យគាត់ជីបត់មកអញ្ចេះវិញបងបត់ឡើងមកម្ពិញវិញបត់មកខាងណាចាបត់ឡើងមកម្ពិញវិញបាទអញ្ចឹងវាបត់ឡើងមកម្ពិញវិញហ្នឹងហើយតែបើសិនជីបត់ទៅខាងនោះវាត្រូវទៅដល់យឺត្រីវានៅឆ្ងាយអញ្ចឹងហ៎បងអញ្ចឹងផាសអេបគាត់ឈប់នៅណាឈប់នៅណាគាត់ឈប់នេះឈប់នេះអញ្ចឹងបងអូនឲ្យគាត់ឆ្លងខ្នល់បត់មកខាងណាចាបងបត់មកខាងណាវាគ្រាន់តែឆ្លងខ្នល់វាគ្រាន់តែឆ្លងខ្នល់តែវាបងមើលវីដេអូនេះវាអាចបច្ច្រាស់ដែរឆ្លងវាឆ្លងបច្ច្រាស់ណាអញ្ចឹងបងអូនចំណុចខ្លៃហ្នឹងវាអាចឆ្លងបច្ច្រាស់ដែរណាបងអូនបើសិនជាបត់ទៅវាឆ្លងមកបងមើលក្នុងវីដេអូនេះផ្ទាល់ណាវាអាចឆ្លងបច្ច្រាស់ដែរព្រោះគាត់ហួសមកដល់នេះហើយណាគាត់ហួសមកដល់នេះហើយហួសមកដល់ក្បាលព្រួយនេះបាត់ហើយណាអត់ដល់ក្បាលព្រួយនេះបងដល់ត្រង់នេះនេះបាទចាអ្នកតែទោះបីយ៉ាងណាទោះបីគាត់ឆ្លងក៏វាអាចឆ្លងបច្ច្រាស់ដែរបងអូនឯងឃើញទៅខាងនេះអញ្ចឹងគាត់សម្រាប់ចិត្តមិនបច្ច្រាស់ហ្នឹងវាអាចវាអាចជារឿងមួយដែលគាត់ការពារសុខភាពបងអូនដែរអាហ្នឹងបងអូនមកនេះបងមើលតាមវីដេអូជាក់ស្ដែងណាកាពិតបងមិនកាន់ខាងណាទេណាបងអូនប៉ុន្តែមើលវីដេអូជាក់ស្ដែងកាពិតគាត់ការពារសុខភាពបងអូនដែរអញ្ចឹងចំនួនទាំងអស់ហ្នឹងឥឡូវនេះអ្វីដែលបងអូនមក TV Facebook ហ្នឹងបងអូនគាត់តែចង់បកស្រាយចាបងមកបកស្រាយខ្ញុំមកបកស្រាយអញ្ចឹងកុំឲ្យគេយកច្រឡំលើខ្ញុំអញ្ចឹងអើអ្វីដែលបងអូនសំណពោដល់អ្នកដែលគាត់កំពុងតែជេរបងអូននឹងជេរដល់ពុកម្ដាយបងអូនយ៉ាងម៉េចដែរបងអូនខ្ញុំចង់សំណពោដល់ពួកគាត់ថាម៉ាក់ប៉ាខ្ញុំក៏អត់ដឹងអីទេហើយដូចក្នុងវីដេអូអញ្ចឹងប៉ាខ្ញុំមានមកកាន់ជើងខ្ញុំអីមកនិយាយកាន់ជើងខ្ញុំមកជេរបន្តិចគេអីណាបងគាត់គ្រាន់មកសម្រួលទេគាត់មិននិយាយធម្មតាទេតែអ្នកខមមិនហើយអ្នកសៀងក៏ថាប៉ាខ្ញុំមកជេរមកកាន់ជើងកូនអីអាងខ្លួនឯងធ្វើកណនិគមឬអ្នកធំមិនណាអីណាតែអត់ទេបង
ើគាត់មកកាន់ជើងគាត់មិនមែនឲ្យលុយ password ទៅបញ្ចប់រឿងហ្នឹងហ្នឹងហើយគាត់មិនមែនមកនិយាយសម្រួលឲ្យលុយ password ទៅបញ្ចប់រឿងហើយអ្នកនៅហ្នឹងគាត់ជួយចិញ្ចឹមលុយ password ហ្នឹងឲ្យខ្ញុំទៀតតាមក៏ពិតបងមើលឪពុករបស់ប្អូនគាត់មានក្រមសីលធម៌មួយបើគាត់មកកាន់ជើងប្អូនមិនមែនគឺគាត់មកបកកោចំលោះហើយតែគាត់មកនេះគឺមកសួរហេតុផលអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូហ្នឹងអ្នកទាំងអស់គ្នាថ្លឹងថ្លែងឲ្យច្បាស់ហើយអ្នកទាំងអស់គ្នាថ្លឹងថ្លែងឲ្យច្បាស់ហើយអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូហ្នឹងម្ដងហើយម្ដងទៀតខ្ញុំមិនមែនកាន់ជើងឪពុករបស់ប្អូនទេប៉ុន្តែអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងឲ្យច្បាស់ឪពុករបស់គាត់ខ្ញុំមើលឲ្យមើលទៀតគឺគាត់មិនមែនមកកាន់ជើងកូនគាត់ទេគឺគាត់មកបញ្ចប់ចំនួនប៉ុន្តែមុននឹងបញ្ចប់ចំនួនអ្នកទាំងអស់គ្នាត្រូវដឹងថាចាស់ចាស់គាត់ត្រូវតែសួររកហេតុហើយនឹងផលថាតើវាមានហេតុផលអីបានវាឆ្លោះគ្នាណាគាត់អត់មានមកកាន់ជើងកូនគាត់ឥឡូវមើលបង password ហ្នឹងទាលុយ3000គាត់ឲ្យលុយ3000ភ្លាមហើយគាត់សំណុំពរបងអ្នករត់ password ហ្នឹងថាកុំថតវីដេអូគាត់កុំថតវីដេអូគាត់បាទដោយសារអីគាត់មកនេះមិនមែនមកឆ្លោះទេអ្នកទាំងអស់គ្នាបើកមើលមើលវីដេអូហ្នឹងម្ដងហើយម្ដងទៀតគឺគាត់ពិតជាមិនមកឆ្លោះមែនបើគាត់មកឆ្លោះគាត់ច្បាស់ជាមកវាយឬក៏មកជេរអ្នករត់ password ណាអាហ្នឹងគឺគាត់មកបកកចំនួនប៉ុន្តែគាត់មកនេះគឺមកបញ្ចប់ចំនួនអញ្ចឹងអ្នកទាំងអស់គ្នាសូមមេត្តាសិក្សាឲ្យស្វែងយល់គុំដល់ថ្នាក់ទៅជេរគាត់គាត់អត់មានមកកាងកូនឬកាន់ជើងកូនទេគឺគាត់គ្រាន់តែមកបញ្ចប់ក្នុងនាមឪពុកម្ដាយតែខ្ញុំប្អូនខ្ញុំមានបញ្ហាក៏ខ្ញុំទៅសួរហេតុអរផលដែរបាទបើសួរហេតុអរផលរួចឆ្លោះប្រកែកវាយគ្នាមិនអោយលុយអាហ្នឹងបានគាត់មកកាន់ជើងបាទគាត់មកដល់គាត់មកកាន់ជើងកូនគាត់មកហើយរត់ password ស្អីចេះ1 2 3ចេះអញមិនអោយលុយឯងចឹងអាហ្នឹងបានគាត់មកកាន់ជើងគាត់កូនគាត់តែបើគាត់មកគាត់អូសួរហេតុនឹងផលរួចគាត់បញ្ចប់ចំនួនដោយឲ្យលុយអ្នករត់ password នឹងដោយមិនឲ្យបកកជាចំនួនទៀតហើយនឹងអ្នកទាំងអស់គ្នាខ្ញុំនិយាយនេះគឺកដាលខ្ញុំមើលវីដេអូនឹងគឺពិតជាឃើញកដាលអញ្ចឹងមែនប៉ុន្តែចំនួនរវាងប្អូនហើយនឹងអ្នករត់ password គឺខ្ញុំអត់បាននៅក្នុងហេតុការណ៍នឹងមិនដឹងថាអ្នកណាជេរអ្នកណាមុនដោយប្អូនស្រីគាត់ថាអ្នករត់ password ជេរគាត់មុនដល់ពេលអ្នករត់ password ថាប្អូនស្រីនឹងបជាគាត់ឲ្យជីវច្រាស់ឲ្យជេរគាត់ប្រមាថគាត់អានឹងវាជារឿងមួយដែររឿងហេតុវាតែតែមានអញ្ចឹងហើយសម្រាប់ខ្ញុំអ្នកសាព័ត៌មានតែប្អូនមកឲ្យខ្ញុំបំភ្លឺគឺបំភ្លឺអ្នករត់ password គាត់មើលទៅថាប្អូននិយាយកន្លែងណាដែលថាមិនសមរម្យខ្ញុំនឹងបំភ្លឺជូនអ្នករត់ password 24ម៉ោងលើ24ម៉ោងជាចុងក្រោយប្អូនស្រីមានអ្វីចង់បកស្រាយហើយមានអ្វីចង់បញ្យល់ដល់កាន់ប្រិមិត្តយើងឬក៏មានអ្វីប្រាំផ្ញើដល់បងបងអ្នករត់ password ឬក៏បងប្អូនដែលលេងសង្គម Facebook នេះទៀតចាបងចុងក្រោយចង់និយាយថាកុំងាយក្រោយចង់និយាយថាបើសិនជាមានរឿងអីចឹងកុំឲ្យគាត់ស្ដាប់ភាគីតែម្ខាងចឹងហ៎បងត្រូវស្ដាប់ខាងខ្ញុំផងត្រូវស្ដាប់ខាងអ្នករត់ password ផងហើយកុំឲ្យអ្នកប្រូត password កុំបានតែខ្លួនឯងរត់ password ចង់ល្បីចង់អីណាចង់ស៊ីគីឡូគេពេកចឹងហ៎បងហើយអ្នករត់ password ត្រូវនិយាយមួយភាវត្រូវនិយាយមួយឲ្យសមរម្យតិចមកកុំនិយាយរបៀបលក្ខណៈនិយាយថាឲ្យគេជេរអីគេចឹងហើយយកត្រូវតែខ្លួនឯងចឹងហ៎បងពួកឯក្នុងហ្នឹងគាត់វីដេអូនៅក្នុងហ្នឹងគាត់និយាយថាខ្ញុំហៅគាត់សិតតែហែងសិតតែអញតែខ្ញុំអត់បានហៅទេហើយគាត់និយាយថាគាត់ហៅខ្ញុំសិតអាចែតែត្រង់ហ្នឹងគាត់និយាយយកតែល្អខ្លួនឯងគាត់ទេបាទចឹងមានទេវតាឯងមើលឃើញហើយតែដៃមកខាងវាមិនដែរលឺទេបងយើងសូមគុំធ្វើជាតឡាការនៅក្នុង Facebook រឿងវាបានកើតឡើងទៅហើយចុះបើសិនជាអ្នកទាំងអស់គ្នាមកអង្គុយវែកញែកថាអ្នកនេះអាក្រក់អ្នកនេះល្អអ្នកនេះត្រូវអ្នកទាំងអស់គ្នាត្រូវចាំថាចំនួនដែលកើតឡើងការបង្ហោះវីដេអូនិងការផ្សព្វផ្សាយហើយនិងការបកស្រាយគឺមិនដែរអ្នកណាម្នាក់បង្ហោះវីដេអូឲ្យគេមើលឃើញថាខ្លួនឯងខុសទេបាទហើយក៏អ្នកណាម្នាក់រឿងចំនួនកើតឡើងក៏អ្នកគ្មានអ្នកណាម្នាក់និយាយថាខ្លួនឯងខុសដែរ
គឺតែងតែនិយាយយកខ្លួនឯងត្រូវអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋយើងមេត្តាទស្សនាមើលហើយដោយការពិចារណាហើយសូមខមមិនដោយក្រមសីលធម៌បំផុតព្រោះអីប្រជាពលរដ្ឋខ្មែរយើងសូមបងប្អូនយើងគុំទៅខមមិនអ្នកទាំងអស់គ្នាឃើញចំនួនរវាងអាចារ្យធំនិងលោកជាដាវីតបងប្រុសជាដាវីតគឺដោយសារតែភាពគ្មានសិលធម៌នឹងបានធ្វើឲ្យជាដាវីតនិងអាចារ្យធំកើតឡើងនៅចំនួនហើយដោយសារតែខមមិនតែស្គរនឹងហ្វេនជាដាវីតទៅចាក់អាចារ្យធំហ្វេនអាចារ្យធំទៅចាក់ជាដាវីតទើបធ្វើឲ្យចំនួនវាកើតឡើងតើថ្ងៃណាខ្មែរយើងបាត់នៅអាវប្បធម៌ជេរបតិចគ្នានឹងជាដាវីតគាត់បានប្រាប់ខ្ញុំតាមទូរស័ព្ទនិងតាមឆាតច្បាស់ណាស់បើសិនជាអាចារ្យធំរិះគន់គាត់ក្នុងនៃស្ថាបនាគឺគាត់អត់តបតគាត់នឹងកែតម្រូវតាមការរិះគន់ប៉ុន្តែបើរិះគន់គាត់ក្នុងន័យជេររហូតដល់ឪពុកម្ដាយរបស់គាត់គ្មានអ្នកណាគេទទួលយកបានទេអញ្ចឹងខ្ញុំសូមសំណូមពរដល់អ្នកទាំងអស់គ្នាមេត្តារិះគន់ដោយក្រមសីលធម៌រិះគន់ដោយក្នុងន័យស្ថាបនារិះគន់ដោយមានវិចារណញ្ញាណគុំរិះគន់ក្នុងន័យជេរបតិចក្នុងន័យដាក់បដាសាឬក៏ជេរដល់ឪពុកម្ដាយគេខ្ញុំបើកចំហអ្នកទាំងអស់គ្នារិះគន់ហើយអ្នកទាំងអស់គ្នាអាចវិភាគវែកញែកបានគ្រាន់តែខ្ញុំបញ្ជាក់ថាលើពិភពលោកយើងនេះរឿងចំនួនដែលកើតឡើងហើយគ្មានអ្នកណាគេម្នាក់ដែលនិយាយថាខ្លួនឯងខុសទេអញ្ចឹងមានតែអ្នកទាំងអស់គ្នាគិតហើយពិចារណាទាំងអស់គ្នាថាតើអ្នកណាខុសអ្នកណាត្រូវដូចខ្ញុំនិយាយអញ្ចឹងខ្ញុំក៏មិនដែរស្គាល់បងអូនស្រីហើយក៏អត់ដែរស្គាល់បងអ្នករត់ផាសអេបនៅពេលណាដែលបងអូនស្រីគាត់និយាយទៅគាត់ចោតប្រកាន់កន្លែងណាដែលថា pass app គាត់មានចំនួនជាមួយនឹងគាត់នឹងមានកន្លែងណាខុសឆ្គងអី pass app គាត់អាចមកបំភ្លឺជាមួយនឹងខ្ញុំ24ម៉ោងលើ24ម៉ោងបាទ24ម៉ោងលើ24ម៉ោងការិយាល័យរបស់ខ្ញុំ24ម៉ោងលើ24ម៉ោងអញ្ចឹងបងអូនស្រីមានអីទៀតទេបងអូនចង់ក្រោយបងខ្ញុំចង់និយាយទៅអ៊ំខេមួយបាទចង់និយាយថាបើគាត់និយាយថា pass app អ្នកត្រូវហ៎បងគាត់និយាយឲ្យគាត់និយាយជេរខ្ញុំទៀតនៅក្នុង Facebook ហ្នឹងណាហើយគាត់ចង់ឲ្យខ្ញុំទៅបកស្រាយមិនបកស្រាយមិនបុកហើយណាមួយគាត់ទី1គាត់ចង់ហៅផាសអាប់នឹងដើម្បីឲ្យរង្វាន់ទៀតគាត់អត់មានស្ដាប់ខាងខ្ញុំហងនឹងគាត់ស្ដាប់តែមកខាងនឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់ស្ដាប់អ្វីដែលខ្ញុំបកស្រាយនេះបើគាត់ចង់ដឹងថាផ្លូវនឹងប្រជ្រះឬក៏មិនប្រជ្រះគាត់អាចទៅដល់ផ្ទះខ្ញុំបានទៅមើលផ្លូវដល់ផ្ទះខ្ញុំបានចាកាពិតបងក៏ចង់ទៅដែរបើសិនជាស្អែកអីបងសុខភាពរៀងល្អតិចបងនឹងទៅកពិតបងមើលវីដេអូបងអូនមិញផ្លូវវាអាចបត់បានប៉ុន្តែវាបត់ទៅផ្លូវនៅពេលណាដែលគេធ្វើអាកំនុះអញ្ចឹងវាអាចបត់បានឆ្លងបានតែយើងគេអត់ឲ្យយើងជីវប្រជ្រះអញ្ចឹងយើងពេលខ្លះ pass app គាត់មានអាការខ្វែងគំនិតជាមួយនឹងបងអូនអញ្ចឹងគាត់គិតថាអាការបត់របស់គាត់នឹងវាធ្វើឲ្យប្រជ្រះណាយល់ទេគាត់គិតថាដល់ពេលបងអូនគាត់អត់បានស្គាល់ផ្ទះបងអូនអញ្ចឹងគាត់គិតថាប្រហែលជាបងអូនឲ្យគាត់ឆ្លងទៅប្រហែលជាប្រជ្រះចឹងគាត់ខ្លាចបច្ច្រាហើយគាត់ខ្លាចសុខភាពរបស់បងគឺគាត់អត់បត់ហើយមួយទៀតបងគាត់ថាគាត់នេះដោយសារកំណត់ខ្វែងគ្នាអញ្ចឹងអញ្ចឹងបងគាត់ថាគាត់ប្រហែលជាចង់បានលុយបងបានដឹកបងអត់ប្រចាស់ផ្លូវរហូតដល់ផុត1គីឡូដីត្រូវទេចាបងចោដឹកបងដើម្បីគិតគីឡូនេះអាចចំណុចខ្វែងគ្នានោះបានវាកើតជាចំនួនចឹងដោយសារតាការខ្វែងកំណត់គ្នានឹងយើងមិនព្រមជជែកគ្នាឲ្យបានត្រឹមត្រូវនឹងឲ្យមានក្រមសីលធម៌បានធ្វើឲ្យមានចំនួនក៏ក្រៅ Facebook នឹងបាទដោយសារតែយើងវាមិនព្រមដាក់នៅចំណុចកដាលមួយនិយាយគ្នាបងផាសអេបនោះគាត់គិតថាប្អូនឲ្យគាត់ជីប្រជ្រះដល់ពេលប្អូនវិញគិតថាគាត់ប្រហែលជាចង់បានលុយប្អូនបានជីឲ្យឆ្ងាយដើម្បីគិតគីឡូប្អូនច
ហើយបងឃើញបងអូននិយាយមកបងកាលពីមុនគាត់ក៏ធ្លាប់ដប់ខ្ញុំដែរគាត់ខ្ញុំក៏ធ្លាប់ហៅទៅប៉ះគាត់ដែរហើយកាលពីមុនក៏ខ្ញុំធ្លាប់ប្រាប់គាត់អីជីបត់តាមផ្លូវនឹងដែរគាត់ធ្វើតាមខ្ញុំដែរតែលើកនេះខ្ញុំមិនដឹងថាគាត់មានរឿងអីមួយខ្ញុំទេបងគាត់និយាយដល់ថ្នាក់ថាខ្ញុំបជាគាត់ចឹងណាបជាក្បាលគាត់ចឹងខ្ញុំមិនដឹងទេពួកធ្លាប់កាលពីមុនខ្ញុំក៏ធ្លាប់ហៅប៉ះគាត់ដែរចឹងណាធ្លាប់ប្រាប់គាត់ថាបងបត់ទៅក្រោយវិញព្រោះខ្ញុំត្រូវទៅផ្លូវនេះផ្លូវនេះចឹងខ្ញុំប្រាប់គាត់ចឹងបងគាត់និយាយមួយខ្ញុំស្រួលកាលពីមុនណាព្រោះខ្ញុំធ្លាប់ជិះគាត់ដែរហ្នឹងនឹងពេលឥឡូវខ្ញុំប្រាប់គាត់ម្ដងទៀតគាត់បែរជាទៅជាថាខ្ញុំអីណាបជាគាត់មិនដឹងថាគាត់មានកំហឹងតាំងពីណាបានមកជះលើខ្ញុំអញ្ចឹងហ៎បងអរគុណណាបងស្រីឥឡូវនេះជាចុងក្រោយបងមានអ្វីអំពាវនាវក៏ដូចជាสนับสนุนដល់បងប្អូនវិជាពលរដ្ឋយើងដែរកំពុងតែទស្សនាការផ្សាយនេះជាចុងក្រោយខ្ញុំគ្រាន់ចង់បើសិនជាខ្ញុំនិយាយក្រៃណាខុសអញ្ចឹងហ៎បងខ្ញុំសុំទោសអញ្ចឹងណាបាទចាបងហើយសូមឲ្យបងប្អូនវិជាពលរដ្ឋគាត់មើលវីដេអូហ្នឹងឲ្យគាត់គិតពិចារណាអញ្ចឹងថាអ្នកណាមិនអ្នកណាខអ្នកណាត្រូវអញ្ចឹងបងអរគុណណាបងអូនបាទអរគុណណាប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានរកការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook ខ្ញុំបាទសវណ្ណធីរួមជាមួយនឹងបងអូនស្រីហើយនឹងក្រុមការងារសូមបញ្ចប់ការ live ត្រឹមនេះចុះហើយបើមានចំណុចណានិយាយទៅលឺលួសខ្វះខាតត្រង់ណាមិនសមរម្យសូមពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយរបស់ TV Facebook នេះសូមខន្តីអភ័យទោសផងបងអូនស្រីមិនមែនមកដើម្បីនិយាយយកខ្លួនឯងត្រូវឬក៏វែកញែកអ្វីទេបងអូនស្រីគ្រាន់តែមកធ្វើការបកស្រាយនៅរឿងរ៉ាវដែលនៅក្នុងហេតុការណ៍ហ្នឹងហើយចឹងបើសិនជាបងប្រុសដែលអ្នករត់ pass app ហ្នឹងគាត់គិតថាកន្លែងណាដែលគាត់មើលទៅវាមិនសមឬក៏ដោយអ្វីដែលបងអូនស្រីនិយាយគាត់អាចមកធ្វើការបកស្រាយនឹងបំភ្លឺបាននៅការិយាល័យអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំដល់យើងរងចាំការបំភ្លឺ24ម៉ោងលើ24ម៉ោងអរគុណណាសម្រាប់ការមកបកស្រាយបងអូនស្រីហើយក៏អរគុណសម្រាប់ប្រិមិត្តដែលកំពុងទស្សនាផងដែរខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារមានតែម្រាមដៃ10សូមគ្រប់លាតែត្រឹមនេះចុះហើយបើមានចម្រេចណាលឺលួសខ្វះខាតត្រង់ណាមិនសមរម្យសូមប្រិមិត្តខន្តីអភ័យទោសឲ្យយើងទាំងអស់គ្នាផងអរគុណទីងយក1 FKX នឹង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សបាទសូមគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាអានេះគឺម៉ោង 7:30 នាទីហើយដែលត្រូវនឹងថ្ងៃទី1ខែឧសភាឆ្នាំ2019ដោយដែលការសន្យារបស់ខ្ញុំបាទសមរិទ្ធីចឹងក្រោយពីបងអូនស្រីឈ្មោះលីសាដែលបានមកធ្វើការបំភ្លឺជំវិញករណីជីផាសអេបរបស់បងប្រុសដែលនៅខាងឆ្វេងដៃខ្ញុំនេះហើយក៏កើតជាចំនួនឆ្លោះគ្នាក៏ក្រើកពេញបណ្ដាញសង្គម Facebook ដែលមានអ្នកទស្សនាវីដេអូនឹងរាប់ម៉ឺនរាប់សែនរាប់លានអ្នករហូតមានអ្នកแชร์ជាច្រើនម៉ឺនអ្នកផងដែរប្រិមិត្តបាទគ្រាន់តែវីដេអូដែលបងប្រុសប្រហោះមានអ្នកแชร์ជាង 50,000 អ្នកឯណោះបាទឥឡូវនេះក្រោយពីខ្ញុំបានធ្វើការផ្សាយនៅការបកស្រាយដោយសារតែប្អូនស្រីឃើញមានបងប្អូនប្រជាពលរដ្ឋនៅក្នុងបណ្ដាញសង្គម Facebook ជេរនិងប្រើពាក្យអសុរោះជាច្រើនទៅលើរូបគាត់គាត់ក៏បានមកសុំឲ្យខ្ញុំធ្វើការបំភ្លឺក៏ដូចជាបកស្រាយនៅលើអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំក្រោយពីប្អូនស្រីបានធ្វើការបកស្រាយការពីរសៀលថ្ងៃមិញនេះរួចឥឡូវនេះបងប្រុសដែលជាអ្នករូត pass app ហើយក៏ជាអ្នក
ដែលបើក password ដឹកគាត់នៅក្នុងរឿងរ៉ាវខាងលើនឹងផ្ទាល់តែម្ដងគាត់ក៏បានធ្វើការបំភ្លឺជាមួយនឹងបងប្រុស K01 រួចហើយហើយឥឡូវនេះបងប្រុសគាត់ក៏មកធ្វើការបំភ្លឺជាមួយនឹងខ្ញុំបាទសវណ្ណធីម្ដងទៀតនៅការិយាល័យអង្គភាពព័ត៌មាន TV Facebook យើងខ្ញុំដើម្បីបកស្រាយឲ្យបងប្អូនប្រិយមិត្តដែលកំពុងទស្សនាបានដឹងហើយនឹងជ្រាបច្បាស់ជុំវិញរឿងរ៉ាវដែលកំពុងតែក៏ក្រៅខាងលើនឹងឥឡូវនេះមុននឹងចូលទៅដល់ការបំភ្លឺរបស់បងប្រុសខ្ញុំសូមមកបញ្ជាក់មកបន្តិចខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារទាំងអស់នៅក្នុងអង្គភាពព័ត៌មាន TV Facebook ពួកខ្ញុំសូមត្រឹមតែជាអ្នកនាំដំណឹងហើយនឹងនាំព័ត៌មានពិតពិតនៅក្នុងករណីផ្សេងៗនៅកើតឡើងនៅក្នុងប្រទេសកម្ពុជាខ្ញុំមិនមែនជាអ្នកនាំភ្លើងហើយក៏មិនមែនជាអ្នកនាំសាំងយកទៅចាក់នៅលើរងើកភ្លើងផងដែរប៉ុន្តែរឿងដែលពួកគាត់កើតទុកមិនសុខចិត្តរវាងពួកគាត់ទាំងពីរនាក់គឺខ្ញុំមានទួនាទីម្យ៉ាងគឺឲ្យពួកគាត់ធ្វើការបកស្រាយដើម្បីឲ្យប្រជាពលរដ្ឋយើងបានទស្សនាជាការថ្លឹងថ្លែងហោពិចារណាថាតើអ្នកណាខុសអ្នកណាត្រូវផងដែរដើម្បីប្រិមិត្តបានជ្រាបច្បាស់ឥឡូវនេះខ្ញុំទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាផងដែរបាទហើយជំរាបសួរបងប្រុសបាទជំរាបសួរបងបងប្រុសហើយជាជំហានដំបូងបងប្រុសមានឈ្មោះអីដែរបងឈ្មោះតោបងបងប្រុសមានឈ្មោះតោបងប្រុសឆ្នាំនេះអាយុប៉ុន្មានដែរបង32 33បង32 33ឆ្នាំហើយបងប្រុសមានមុខរបរហើយនឹងផ្ទះនៅណាដែរបងផ្ទះបើរាល់ថ្ងៃនៅច្រាំងខ្ញុំហែងបាទបងចុះមុខរបរវិញបងរត់ផាសអាប់បងផាសអាប់នឹងបងណាបងប្រកបរបររត់ផាសអាប់នឹងប្រមាណឆ្នាំហើយបងច្រើនឆ្នាំណាស់តាំងពីកង3ខ្មែរតាំងពីកង3ខ្មែរអាចបញ្ជាក់បន្តិចបានទេរត់ប្រមាណឆ្នាំហើយបងវាមកដល់ឥឡូវវា4 5ឆ្នាំហើយបាទបងហើយបងអាចជួយបញ្ជាក់មកបន្តិចបានទេតើកតាដែលបងរត់កង់3ហ្នឹងបងបានគោរពនៅច្បាប់ចរាចរណ៍ជាច្រើនលើច្រើនសារមកហើយរយៈពេលជាច្រើនឆ្នាំខ្ញុំមកដល់បញ្ជាក់ហើយបាទចុះជីបំពេញភ្លើងស្តុបភ្លើងអត់មានទេអត់មានតែម្ដងទេចំពោះការដឹកសេវាកម្មជញ្ជូនភ្ញៀវអីគឺរក្សាទាំងសន្តិសុខភ្ញៀវបើផ្លូវណាដូចខ្ញុំដូចថាជួបពេលខ្លះគេ booking អញ្ចឹងណាទៅ Aeon 2ឬក៏ទៅ Aeon 1អញ្ចឹងណាខ្ញុំសួរគេថាចើចង់ជិះតាមផ្លូវណាគេប្រាប់ផ្លូវមកខ្ញុំជិះតាមផ្លូវដែលគេប្រាប់ហ្មងបាទបងឥឡូវយើងចូលទៅដល់រឿងក្តៅបងបានឃើញរួចហើយបងអូនស្រីគាត់បានមកធ្វើការបកស្រាយនៅវីដេអូដែលបងបានធ្វើការបង្ហោះជុំវិញចំនួនរវាងបងជាមួយនឹងគាត់កាលពីម្សិលមិញត្រូវហើយបងឥឡូវនេះនៅពេលដែលបងបានទស្សនាវីដេអូរបស់គាត់រួចបងមានអ្វីដើម្បីធ្វើការបញ្ជាក់បន្ថែមជុំវិញរឿងរ៉ាវនៅក្នុងហេតុការណ៍ខាងលើហ្នឹងបងបាទខ្ញុំចង់បញ្ជាក់ថាដូចតែមុនហ្នឹងបងខេសមួយគាត់បានធ្វើការសម្ភាសខ្ញុំដែរណាបងបាទគាត់ថាពេលហ្នឹងគាត់ booking ហៅខ្ញុំហ្នឹងគឺខ្ញុំមើលតាម location ហ្នឹងគឺគាត់នៅខាងក្រោយក្នុងខ្ញុំប្រហែលជា100ម៉ែត្រជាងបាទហើយសឹងតែស្រេចហៅបើស្រេចគាត់ឈរនៅលើក្នុងហ្នឹងសឹងតែយើងអាចមើលឃើញគាត់ប៉ុន្តែខ្ញុំអត់បានបកប្រជ្រះមកយកគាត់ទេខ្ញុំត្រូវហួសវៀងទៅផ្លូវបត់ហ្នឹងទើបខ្ញុំបត់មកយកគាត់គឺហួសពីអាចំណុចកណ្ដាលដែលយើងត្រូវបត់ក្រោយហ្នឹងឯងបាទគឺហួសអាហ្នឹងប្រហែលជា30ម៉ែត្រដែរហើយពេលដែលគាត់ខ្ញុំទៅដល់អញ្ចឹងខ្ញុំក៏ខលហៅគាត់ណាអឺចាខ្ញុំមកដល់មុខឃ្លាំងកង់ហើយហួសឃ្លាំងកង់ខ្ញុំមកដល់ឈប់ឡៃសញ្ញាចាឯងចេញមកគាត់ថាបានខ្ញុំទៅដល់ហើយដល់ពេលគាត់មកដល់គាត់ឡើងភ្លាមខ្ញុំក៏ចុចស្វេបគេថាដាក់ start the trip ហ្នឹងបាទខ្ញុំក៏ start អាហ្នឹងហើយខ្ញុំក៏ជិះទៅមុខទៀតអញ្ចឹងវាចូលប្រហែលជា50-60ម៉ែត្រហើយណាកលៀតពីកន្លែងបត់ហ្នឹងវាកលៀតឆ្ងាយហើយហើយខ្ញុំជិះបណ្ដាគាត់ឲ្យខ្ញុំបត់ក្រោយបណ្ដាខ្ញុំអត់បត់ដល់ពេលខ្ញុំបត់ទៅកើតទៅជាពាក្យគាត់ថាមានលុយជួលគេជិះហើយឲ្យបត់ក្រោយអត់បត់អត់ប្រជ្រះខ្ញុំថាបត់ទៅប្រជ្រះបើគិនហើយពេលហ្នឹងប្រហែលបើសិនជាខ្ញុំបត់ទៅគេបុកខ្ញុំខ្ញុំអត់មានលុយសងគេទេមួយថ្ងៃខ្ញុំរកបាន 4-5 ម៉ឺនហើយបើខ្ញុំអត់មានលុយសងគេអញ្ចឹងទេយើងត្រូវសងគេខ្ញុំត្រូវមើលខ្លួនឯងខ្ញុំអត់មានលុយខ្ញុំបញ្យលប្រាប់គាត់អញ្ចឹងគាត់នៅតែអត់សុខចិត្តទេរហូតបាន
កើតទៅជាខ្ញុំដេញគាត់ចុះម្ដងបើពេលបានខ្ទង់ផាយើង100ម៉ែត្រជាងខ្ញុំថាអូនឯងចុះហៅកង់បីសេងជីចុះពេលហ្នឹងខ្ញុំអត់យល់លុយគាត់ទេព្រោះអីដល់ពេលហើយគាត់អត់ចុះឯងគាត់ជប់មាត់គាត់ជប់មាត់ម្លេះគាត់តក់ទូរស័ព្ទទៅពួកម៉ាក់គាត់ថាអាឡូទីទៀតអញទៅដល់ទីហើយតែហៅផាសអាប់សេងជីហើអាផាសអាប់នេះឆ្លើយជួលក្បាលវាជីហើយវាដេញចុះទៀតបាទហើយរហូតខ្ញុំជីមកបាន1គីឡូជាងត្រឹមសាច្រាំងផែដែរខ្ញុំបកកាយមួយគាត់ដេញតាមយកលុយគាត់ហ្នឹងណាគឺគាត់ខ្ញុំប្រាប់ថាចោះទៅរកកង3សេនជីទៅបងអត់ទៅទេហើយឲ្យលុយបង3000មកសំដីឲ្យឆ្លើយបាទខ្ញុំនិយាយចឹងគាត់ក៏ចោះទៅគាត់ក៏ខ្ញុំថា3000អស់3000 1គីឡូជាងវាត្រូវ3000ជាងហ៎បងលុយតែយកគាត់3000គាត់ឲ្យខ្ញុំណាអាឆ្កែឲ្យឯងអាហើយយកពីម៉ែឯងទៅគាត់និយាយចឹងហ្មងដល់ពេលគាត់និយាយចឹងខ្ញុំថាបើអត់ឲ្យចឹងឲ្យ3000សិនបានឲ្យទៅបើអត់ឲ្យ3000បងអត់ឲ្យឯងទៅឯងដល់គាត់អត់ព្រមឲ្យហ្មងគាត់នៅដកទូរស័ព្ទទេទៅបងគាត់ផងហើយមើលទីទៀតបងអញមកប៉ាអញមកហើយចង់ធ្វើឲ្យអញខ្ញុំថាខ្ញុំអត់ចង់ធ្វើឲ្យអូនឯងទេគ្រាន់តែអូនឯងឲ្យលុយបង3000ហ្នឹងមកចប់រឿងឲ្យបងទៅឲ្យអត់ឲ្យខ្ញុំដល់ពេលអត់ឲ្យខ្ញុំចាក់ហែកទៅយកពីម៉ែឯងទៅកូនមីតៃហោងកូនអាតៃហោងកូនអាត្រូវក្របហើយបើគិតមើលបើសិនជាអ្នកដែលចិត្តស្នាលអត់ទប់កំហឹងអត់បានប្រុសវៃស្រីមានច្រើនណាស់បងត្រូវអត់ពេលតែជេរគេអត់ហេតុផលអញ្ចឹងហើយខ្ញុំទុកកំហឹងអត់បាយគាត់ហើយដូចក្នុងវីដេអូហ្នឹងគឺខ្ញុំសុំគាត់ថា3000ហ្នឹងមកគាត់ព្រមឲ្យខ្ញុំផងបាទហើយមកស្ទុះប៉ាគាត់មកដល់ដូចវីដេអូដែលខ្ញុំបង្ហោះហ្នឹងហើយគាត់ថាផ្លូវហ្នឹងជីវជ្រះបានរហូតដល់មានការបំភ្លឺបងខេ01គាត់ចុះទៅដល់កន្លែងហ្នឹងណាគឺឃើញអញ្ចឹងពិតមែនគឺខ្ញុំបត់ក្រោយមកហើយផ្លូវហ្នឹងគឺមានញឹកបងផ្លូវជាលេខ5គឺអត់មានផ្លូវស្ងាត់ទលាសអីស្រួលយើងឆ្លងកាត់ហ្មងទេវាមានញឹកដែរណាហើយគាត់នៅតែបង្ខំខ្ញុំបើប៉ុណ្្នឹងហើយគាត់ថាខ្ញុំទៅប្រេកលៀមណាចោះត្រឹមហ្នឹងតែបើគាត់ខ្ញុំអត់ចង់បានលុយគាត់ទេណាខ្ញុំរហូតសំដីគាត់គឺច្រាស់ឆ្អេះពេកលើកង់3ខ្ញុំហើយខ្ញុំថាចោះចោះត្រូវកង់3ណាដែលជីប្រជាបានជីទៅបងអត់ទៅទេបាទបងហើយឲ្យតែ3000ត្រឹមហ្នឹងបងបាទបងហើយបងអាចជួយបញ្ជាក់បន្តិចបានទេចំនួនដំបងដែលឈានរហូតដល់ការជេរបច្ចោគ្នាប្អូនស្រីគាត់បានមកបំភ្លឺជាមួយខ្ញុំថាបងបានជេរគាត់ប្រមាថគាត់អត់ទេបងឥឡូវនេះបងមិនអីបងស្រីហើយចំនួនដំបងវាកើតចេញពីចំនួនពីដំបងគឺគាត់ឲ្យខ្ញុំជីប្រជាខ្ញុំអត់ព្រមហើយខ្ញុំដេញគាត់ចោលខ្ញុំថាបើអូនឯងចង់ជីប្រជារកកង3សេនជីទៅបងបងអត់ប្រជាទេបើសិនជាគេមកបុកបងក៏បងត្រូវសងលុយគេដែរបាទអញ្ចឹងហើយចោះទៅអាចចំណុចហ្នឹងគាត់ថាខ្ញុំឆ្លើយបាទចំណុចដែលខ្ញុំអត់ព្រមជីប្រជាហើយខ្ញុំដេញគាត់ចោលបាទដេញចុះនឹងដេញកន្លែងណាបងហើយនៅលើកន្លែងណានៅលើកង់3ហ្នឹងគ្រាន់តែខ្ញុំជីបានផ្លូវណាបងលើអាផ្លូវដែលគាត់ហៅខ្ញុំឡើងមកហ្នឹងផ្លូវជាលេខ5ហ្នឹងបាទអាកន្លែងដែលគាត់បុកឃីងហៅខ្ញុំមកហ្នឹងបាទជីបានជាង100ម៉ែត្រគាត់លូច្រើនពេកនិយាយលូពាកសំដីមើងងាយយើងហ្មងហ่าហើយខ្ញុំថាអូនឯងចុះទៅយកហើយអូនឯងចុះរកកង់3ណាដែរអូនឯងថាជីប្រជាបានណារាល់ដងអូនឯងយកកង់3ហ្នឹងជីទៅហើយ cancel បងចោលគាត់អត់ចុះឲ្យពេលហ្នឹងគាត់ស្ងាត់មាត់ពេលហ្នឹងបាននិយាយតែភាកសំដីទៅលើគាត់សំរុំចឹងគឺខ្ញុំនិយាយចឹងបងស្បុតដល់ណាខ្ញុំហ៊ានស្បុតដែរចឹងបងអត់មានបានប្រើពាកអសរុះទៅអត់មានបានទេប៉ុន្តែពេលដែលគាត់មកដល់ចំណុចដែលខ្ញុំឲ្យគាត់ចុះឲ្យគាត់ព្រមចុះរកកង់3សេនតែគាត់ឲ្យលុយខ្ញុំណាពេលហ្នឹងគឺគាត់ជេរម៉ែខ្ញុំខ្លាំងពេកហើយខ្ញុំថាបើសិនជាប្រយ័ត្នខ្ញុំជេរវិញខ្ញុំមិនចេះជេរដែរគាត់ជេរយ៉ាងម៉េចខ្លះបងគាត់ជេរថាកូនមិនត្រូវក្របទៅយកលុយពីម៉ែឯងអើឯងកូនអាតៃហោងមិនតៃហោងមិនបានគាត់ជេរចឹងបងខ្ញុំទាលុយគាត់ហើយខ្ញុំថាពេលដែលគាត់ចុះទៅហ្នឹងគឺគាត់ទៅឲ្យលុយខ្ញុំដែរអញអត់ឲ្យអាឆ្កែចុះនិយាយឆ្លើយប្រភ្លើអញ្ចឹងហើយខ្ញុំក៏ចុះពីកង់3ខ្ញុំហ្នឹងដេញតាមកាក់គាត់យកលុយខ្ញុំហ្នឹងឯងបាទហើយពេលហ្នឹងគាត់ជេរខ្ញុំបន្ថែមទៀតទៅយកពីម៉ែអើឯងកូនមិនត្រូវក្របអាត្រូវក្របអាតៃហោងមិនតៃហោងមិនបានគាត់ជេរតែជេរអញ្ចឹងបងនិយាយមានរឿងអីនៅពីក្រោយខ្ញុំអត់មានថាអត់មានរឿងនៅពីក្រោយខ្នងរឿងពីក្រោយខ្នងគឺរឿងគាត់ឲ្យខ្ញុំជីប្រជាខ្ញុំអត់ជីហើយខ្ញុំដេញគាត់ចោលបាទពេលដែលគាត់ឲ្យខ្ញុំជីប្រជាគាត់និយាយច្រំដែរច្រំដែរបិញខ្ញុំណាអូនឯងរកកង់3សេនៅប្រជាទៅបងអត់ជីប្រជាទេបាទចុះឥឡូវក៏បានដែរពេលហ្នឹងគាត់ស្ងាត់មកហើយក៏ចុះជីមកដល់សាច្រាំងខ្ញុំហ្នឹងគាត់ចេះតែល្អតាមផ្លូវរហូតគាត់ទេទៅមុតភ័ក្រគាត់តិចទៀតអញទៅដល់ទីហែងហើយហើយហៅផាសអាប់សេនជីទៅអ
ផាសអាប់នេះឲ្យក្បាលវាជួលក្បាលវាជីហើយវាឆ្លើយទៀតដាញ់អញចុះទៀតផ្ទះមិត្តភក្តិញ៉ោអត់ហ្នឹងឯងព្រោះអីគាត់ថាគាត់ទៅប្រៃលៀបប៉ុន្តែខ្ញុំមកដឹកគាត់ទៅទេខ្ញុំថាជ្រុំហ្នឹងបានហើយអញហៅអ្នកសៀងជីទៅតែជ្រុំហ្នឹងអស់3,000គាត់ប្រាប់មកលឿនខ្ញុំហ្នឹងហើយគាត់ចុះទៅខ្ញុំថាគាត់ណាចំនិយាយឆ្លើយម៉េចបើភ្លើអញ្ចឹងខ្ញុំគាត់តាមទាយកលុយគាត់3,000គាត់នៅថាអត់ព្រមទេហៅបងគាត់ផងប៉ាគាត់ផងហើយទៀតបងអញមកប៉ាអញមកហើយត្រូវហើយពេលខ្ញុំអត់តន់ថតខ្ញុំថាត្រូវអីគេប៉ោះប៉ូលីសមានពេលនេះខ្ញុំបានទេទៅប្តឹងមេប៉ោះទៀតជំរាបសួរពូខ្ញុំអ្នករត់ប៉ាសស្អាប់ឥឡូវគេជិះកង់បើខ្ញុំអស់3,000គេអត់យកគេខំខ្ញុំជិះបជាខ្ញុំអត់ព្រមឥឡូវគេហៅបងប្អូនគេអីមកគេអត់ឲ្យលុយខ្ញុំទេហើយគាត់ក៏លោកមេប៉ោះគាត់បានឲ្យកូនចៅគាត់មកដល់កន្លែងកើតហេតុព្រាមហ្នឹងហើយហើយមកដល់គាត់ស្ដីខ្ញុំមុខប៉ូលីសប៉ូលីសក៏បានខាត់គាត់ទៀតថាយាយស្រួលបួលទៅរឿងតិចតួចទេកុំជេរគេយើងនិយាយគ្នាឲ្យស្រួលបួលទៅហើយខ្ញុំមានទៅតាមគាត់ធ្វើអីគាត់ខ្ញុំតាមថាតម្លៃ booking ហ្នឹងវា3,000ជាង1គីឡូជាងហើយខ្ញុំយកគាត់ទៅ3,000គាត់នៅថាប្រមឲ្យខ្ញុំគាត់ស្ងកពិតចរិតគាត់គឺមើងងាយគេហ្មងមើលស្រាលគេហ្មងតាំងពាកសំដីគាត់បើសិនជាខ្ញុំមានអីនៅក្នុងកង់3ហ្នឹងមានកាមេរ៉ាឲ្យថតក្នុងកង់3ហ្នឹងបានទៀតណាពាកសំដីហ្នឹងខ្ញុំជឿថាប្រហែលជាមហាជនជេរគាត់ខ្លាំងជាងហ្នឹងទៀតព្រោះជ្រះឆ្អេះខ្លាំងមកគាត់អ្នករត់ផាសអាប់ដូចខ្ញុំបានម៉ោយជីម្ដងនោះជីឆ្ងាយចង់បានណាដល់ឆ្នាក់ខ្ញុំមកដឹកតម្លាក់គាត់ចុះសួរថាមូលហេតុអីមូលហេតុសំដីគាត់បាក់ទួយំណាអូនបងមិនសុំទានហ្នឹងហើយចុះចុះបងដឹកហើយបានលុយបងអត់មានសុំទានហ្នឹងចឹង3,000ហើយបងគាត់ចុះទៅជេរខ្ញុំឈោគៀននឹងពេលដែលបងខេសុនមួយទៅធ្វើការឡាយនៅកន្លែងកើតហេតុផ្ទាល់ហ្មងណាគឺមានតែអ្នកសោចំអកឲ្យគាត់ទេបាទហើយមានអ្នកថាអញ្ចឹងមែនខ្ញុំហៅគេទៀតខ្ញុំហៅមីងបងពូជីកង់3ខ្ញុំមកឲ្យលុយខ្ញុំជេរខ្ញុំទៀតដូចវីដេអូបងឯងឃើញហើយគាត់ថតដែរតើដឹងគាត់ថតតាំងពីពេលណាមកហើយគាត់មិនយកមកផុសមកបាទហើយគាត់ហ៊ានផុសផងហ្នឹងបើថាខ្ញុំជេរគាត់នៅមានអីទៅពីក្រោយហ្នឹងបើសុំបីតែពេលដែលខ្ញុំគាត់ជេរខ្ញុំហើយណាប៉ាគាត់មកហើយណាខ្ញុំដោះស្រាយមកគាត់ចប់ខ្ញុំជិះទៅដល់ផ្ទះហ្នឹងខ្ញុំប្រាប់ប្រពន្ធខ្ញុំថាថ្ងៃហ្នឹងអត់ទៅរត់ទេទៅអត់សុបាយចិត្តទេជិះមិញគេជេរ booking មិញគេជេរក្តៅចិត្តជេរមិញវាជេរបងថាស្អីជួលក្បាលជីហើយឲ្យបត់ប្រជះបងអត់បត់ជេរបងឲ្យបងដេញចុះខ្ញុំប្រាប់ប្រពន្ធខ្ញុំចឹងបាទបងប្រុសនៅក្នុងនឹងបងប្អូនស្រីគាត់បានមក live វីដេអូមួយខ្ញុំគាត់បានធ្វើការនិយាយមួយរឿងមួយដែលបងបាននិយាយមួយបង K01 មុននឹងដែរគឺគាត់បាននិយាយថាមូលហេតុដែលបងមិនព្រមដឹកគាត់ប្រជាហ្នឹងដោយសារតែបងចង់គេងចំណេញនៅគីឡូរបស់បងខ្ញុំសួរថាគេងគីឡូហ្នឹង200ម៉ែត្រប៉ុន្តែពេលហ្នឹងមកក្នុងចិត្តខ្ញុំគិតមិនយេពេលដែលស្ដាប់សម្ដីគាត់ហើយណាពេលដែលបើខ្ញុំដឹកគាត់ទៅដល់ព្រៃលៀបខ្ញុំបាទសិនយើងគិតថាអស់10,000ចុះព្រោះវាថោកឥឡូវមកគីឡូ1,200ហ្នឹងបាទថាអស់10,000ពេលហ្នឹងខ្ញុំនឹងដកថាណែថ្លៃវៀងផ្លូវហ្នឹង10,000ឲ្យខ្ញុំតាម9,000បានហើយហ្នឹងក្នុងចិត្តខ្ញុំណែខ្ញុំគិតថាក៏មើងងាយនៅអត់កង់បើខ្ញុំចង់អញ្ចឹងគឺដូចខ្ញុំអត់បត់ប្រជាអញ្ចឹងគឺខ្ញុំអត់ឲ្យអ្នកផ្សេងបត់ជើងរបស់គេខ្ញុំសម្រាប់ខ្ញុំឲ្យខ្ញុំប្រជាបើខ្ញុំជិះម៉ូតូខ្ញុំអត់ដាក់ប្រជាផ្លូវទេបងបាទអញ្ចឹងបើសិនជាមិញនេះបងមកនិយាយប្រាប់ខ្ញុំថាបើសិនជាពុកគាត់មកហ្នឹងបកកចំនួនមួយបងទៀតបងនឹងតាក់តោហៅពួកខ្ញុំហ្មងមកបាទពេលហ្នឹងខ្ញុំថាមានអាគេស្គាល់លេខTV Facebook ហៅមកបើសិនជាបកចលោះព្រោះខ្ញុំអត់ដឹងខ្ញុំមានអីអាងគេមានខ្សែមានខ្លោខ្ញុំអត់មានហ្មងខ្ញុំនៅកង់3ហ្នឹងបាទបាទអញ្ចឹងនៅពេលដែលពុកគាត់មកវិញពុកគាត់មកគាត់បានប្រើអាកាប់គេយ៉ាងមិនដឹងពុកគាត់មកដូចបងឲ្យឃើញក្នុងវីដេអូហ្នឹងឯងគាត់មកដល់គាត់ថាផ្លូវហ្នឹងបត់បានហើយពេលតែគាត់ថាគាត់ធ្វើការនៅកមនីគមធ្វើបត់បានខ្ញុំថាពូធ្វើការណាធ្វើទៅទៅអត់ពូធ្វើការណាធ្វើទៅឲ្យតែកូនពូឲ្យលឿនខ្ញុំ3,000ពេលហ្នឹងបើសិនជាគាត់មកដល់ហ៎បងគាត់គាត់ណាកូនឯងខុសឲ្យលឿនគេ3,000ទៅចប់រឿងហើយទៅអត់វាមានរឿងអីវិញឆ្ងាយផងហ្នឹងហើយគាត់មកគាត់អត់មានប្រាប់កូនគាត់ឲ្យលឿនខ្ញុំទេគាត់នៅថាផ្លូវហ្នឹងបត់បានប្រជ្រះចង់ច្រាំងលំហឲ្យខ្ញុំហើយច្រាំងលំហឲ្យខ្ញុំតែបានដូចបងខេសូនមួយគាត់ទៅគាត់ជាក់ស្ដែងនៅកន្លែងហ្នឹងហ្មងគាត់ទៅកន្លែងដែលខ្ញុំបត់កន្លែងដែលខ្ញុំយកគាត់ខ្ញុំសុំតែពេលខ្ញុំមកយកគាត់ហ្នឹងខ្ញុំជិះកលឹងមកជុំមកយកគាត់ដល់ខ្ញុំអត់ប្រជ្រះហ្នឹង
ពេលដែលយកគាត់ហើយគាត់បញ្ជាខ្ញុំជីបញ្ជាមិនខេសូនមួយទៅឯងបងខ្ញុំមើលតែវីដេអូដែលគាត់ថតមកឲ្យខ្ញុំមើលផ្ទាល់ហ្នឹងក៏ខ្ញុំឃើញថាផ្លូវនឹងបញ្ជាដែរបាទបងបាទព្រោះអីបងបានជីមកហួសមកបន្តិចបើសិនជាបងបត់ត្រឡប់ក្រោយទៅពេលដែលខ្ញុំឈប់ចាំគាត់ហ្នឹងហួសប្រហែលជា30ម៉ែត្រ50ម៉ែត្រហើយពេលដែលគាត់ឡើងមកហ្នឹងខ្ញុំ start the trip ហើយខ្ញុំទៅទៀតទៅទៀតហ្នឹងវាចូលឆុង100ម៉ែត្របាត់ហើយ3 4ទៀតហើយហ្នឹងបាទហើយគាត់នៅតែបញ្ជាខ្ញុំបត់ព្រះដល់ពេលអញ្ចឹងទៅកើតទៅជាចំនួនដល់ខ្ញុំថាអូនឯងចុះបងអណៃចុះបងអត់ជីប្រជាអណៃរកកង់3ណាដែរអណៃស្លាប់ថាជីប្រជាបានជីទៅអញ្ចឹងអ្វីដែលគាត់ចោតប្រកាន់ទៅលើបងថាបងចង់កេងគីឡូបងអីនោះអូយបងអើយកេងគីឡូស្អីគេម៉ាក់ឥឡូវម៉ាក់គីឡូ1200ណាបងបើសិនជាវៀង200ម៉ែត្រឬ300ម៉ែត្រយើងដកមក100ម៉ែត្រវាស្មើនឹង120រៀលលុយខ្មែរទៅហើយ300ម៉ែត្រហ្នឹងអស់ប្រហែលប្រហែលជា300ថា300មិនដល់400ឯងមែនទេបងបាទហើយសួរដល់300ហ្នឹងមកយកទីទឹកសតទិញបានបាទអញ្ចឹងអ្វីដែលគាត់និយាយគឺមិនមែនជាការពិតទេបងអត់ការពិតទេបងហើយធម្មតាកេងគីឡូយ៉ាងម៉េចធម្មតា booking ចូលគឺខាង total គឺ pass up អ្នក total ហើយបង pass app គឺគេអ្នក total គិតលុយទាំងអស់100ម៉ែត្រគេគិត100ម៉ែត្រព្រោះឯងបងហើយខ្ញុំទៅកេងលុយកន្លែងណាហើយអញ្ចឹងអត់ឲ្យខ្ញុំជិះទៅមុខឲ្យខ្ញុំជិះបជ្រះមកថាខ្ញុំកេងលុយកេងណាផ្លូវវាងដល់2 300ម៉ែត្រហ្នឹងបងធ្លាប់ដឹកគាត់ប្រហែលដងហើយបាទខ្ញុំធ្លាប់ដឹកគាត់លើកមុនម្ដងហើយខ្ញុំក៏ចាប់អារម្មណ៍សំដីគាត់ថាខ្ញុំថាយ៉ាយកស្គាល់លេខខ្ញុំហើយថ្ងៃក្រោយទេហើយក៏បានដែរបាទហើយខ្ញុំក៏ដាក់គាត់ចុះដាក់ចុះខ្ញុំមកដល់ពេលគាត់ booking មកទៀតចូលខ្ញុំទៀតព្រោះខ្ញុំមកសាររត់អង្គុយនៅហ្នឹងដល់ booking ចូលមកទៀតខ្ញុំគាត់ទៅអង្គុយចាំកន្លែងរហដល់ហ្នឹងដល់ទៅពេលតែគាត់ឲ្យខ្ញុំបត់មកខ្ញុំអត់ព្រមបត់កើតជារឿងឆ្លោះហ្នឹងគាត់ថាបងដឹកគាត់លើកទី1បងព្រមបត់អត់ទេព្រមបត់ហ្នឹងគឺខ្ញុំឈប់កន្លែងអត់ដល់កន្លែងហ្នឹងឯងឈប់កន្លែងដែលខ្ញុំបត់បានអញ្ចឹងគឺខ្ញុំបត់ត្រត់បងបាទផ្លូវហ្នឹងអាចបត់បានបត់បានចុះបងខ្ញុំឈប់លើកនេះខ្ញុំទៅដល់សញ្ញាយើងអត់ដល់ពេលទៅដល់វាហួសយើងជិះខ្ញុំមើលតែសញ្ញាដល់សញ្ញាវាលោតនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំត្រូវទៅឈប់ឲ្យចំពីមុខសញ្ញាដល់ឈប់មុខសញ្ញាហ្នឹងវាហួសចុះ30 40ម៉ែត្រហើយហើយគាត់នៅបញ្ជាខ្ញុំបត់ក្រោយទៀតតបកាត់ជារឿងចំនួនគ្រឿងកន្លែងហ្នឹងបាទហ្នឹងហើយបងដល់ខ្ញុំដេញគាត់ចុះហ្នឹងតែគាត់ហ្នឹងឆ្លើយហើយបើសិនជាបងឈប់នៅចំណុចក្រោយតិចយើងអាចបត់បានមែនព្រោះឯកន្លែងហ្នឹងគេអាចបត់បានតែសញ្ញាលើកហ្នឹងវាលោតមកមុខបាទសញ្ញាលើកហ្នឹងវាមិនមែនលោតកន្លែងដែរវាលោតមកមុខចឹងខ្ញុំទៅឈប់តាមសញ្ញាទៅអត់បងហើយគាត់ដើរឡើងមកគាត់ឡើងហើយជីកដើរជីកទៅបាន50 60ម៉ែត្រទៀតវាចូល100ម៉ែត្រចឹងគាត់លោចឹងមែនថាចោះចោះរកកង់បីផ្សេងនៅជីវស្រះទៅបាទផ្លូវហ្នឹងបត់អត់បានទេព្រោះហួសកន្លែងបត់ហើយបាទចឹងឥឡូវនេះបងបានបញ្ជាក់ហើយហើយជាចុងក្រោយបងមានអ្វីដើម្បីធ្វើការបកស្រាយក៏ដូចជាប្រាំផ្ញើដល់បងប្អូនយើងដែលនិយមជិះ pass app អីបើសិនជាជួបបងអីសូមមេត្តាគុំឲ្យបើកបច្ច័យផ្លូវបើកអីព្រោះវាអាចបកកមែនគ្រោះថ្នាក់តែបងទេដូចខ្ញុំប្រាប់ទៅប្អូនស្រីនឹងក្នុងការឡាយចឹងថាមិនមែនគ្រោះថ្នាក់តែបងទេបាទគឺគ្រោះថ្នាក់ទាំងគាត់អ្នកដែលជិះហើយនឹងគ្រោះថ្នាក់ទាំងអ្នកដែលបងជាអ្នកបើក pass app ហើយអ្វីដែលបងទទួលច្រើនជាងគេគឺបងជាអ្នកបើកបអញ្ចឹងបងត្រូវទទួលនៅទូកំហុសដែលបងសាងទាំងអស់អញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងគាត់ពិចារណាហើយគិតឲ្យបានច្បាស់មុននឹងឲ្យអ្នកដែលគាត់ដឹកយើងនឹងធ្វើការបើកបច្ច័យផ្លូវអីរឿងនេះបើតែខ្ញុំមិននៅក្នុងហេតុការណ៍មែនប៉ុន្តែខ្ញុំស្ដាប់សម្ដីយើងខ្ញុំអាចថ្លឹងថ្លែងបានប៉ុន្តែខ្ញុំសូមឲ្យប្រជាពលរដ្ឋយើងគាត់ជាអ្នកថ្លឹងថ្លែងថាតើអ្នកណាខុសអ្នកណាត្រូវទៅចុះឥឡូវនេះបងជាចុងក្រោយមានអ្វីដើម្បីប្រាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋហើយជាពិសេសអ្នកដែលនិយមលេង Facebook យើងនេះផងដែរខ្ញុំគ្រាន់តែថាសូមអរគុណបងប្អូនដែលគ្រប់គ្រងនឹងក្រុមច្បាប់ចរាចរណ៍ហើយនឹងសំណូមពរបងប្អូន Pass up កុំជិះបជ្រះកុំឲ្យគេវាយតម្លៃពួកយើងបើយើងអត់ជិះបជ្រះបើណាវិញជិះបជ្រះទៅជួនកាលគេមកបុកយើងឡានគេថ្លៃគេថាពួកយើងអាងថាលុតជង្គង់សាពះសុំទោសគេទៅហ៎បងហ្នឹងហើយអញ្ចឹងបើកាលណាយើងត្រូវយើងមិនបាច់ចាំលុតជង្គង់សាពះសុំទោសគេទៅហ៎បងបាទអញ្ចឹងគឺវាភាពថ្លៃថ្នូររបស់យើងមួយដែរហ្នឹងបាទទាំងអស់គ្នាចូលរួមក្នុងច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយក៏ខ្ញុំនិយាយរួមទៅនៅតែចាំពាក្យអនុសាសន៍របស់សម្ដេចតេជោដែលលោកបានថាថ្ងៃនេះថ្ងៃស្អែកក៏មិនមានគ្រោះថ្នាក់ចរាចរណ៍បង
បាទគឺល្អបាទអរគុណណាស់ប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook ដូចខ្ញុំបាននិយាយអញ្ចឹងចំពោះកន្លែងចំណុចណាដែលបងផុសឥឡូវនេះបងមានអ្វីដើម្បីធ្វើការបកស្រាយបន្ថែមទេជុំវិញការដែលប្អូនស្រីមកធ្វើការបកស្រាយក៏ដូចជានិយាយពាក្យរឿងរ៉ាវជាច្រើនដែលបានចោទប្រកាន់ទៅលើបងអញ្ចឹងបងអត់មានអីទេគាត់និយាយអញ្ចឹងគឺខ្ញុំបានមើលតែមួយផ្លេតដែរខ្ញុំគិតថាអត់ពិតខ្ញុំកេងគីឡូគាត់ឡើងណា2 300ម៉ែត្រហ្នឹងយកទៅធ្វើញ៉ាំកើតបងបាទហើយខ្ញុំសឹងថាពេលហ្នឹងបើនៅក្នុងចិត្តខ្ញុំខ្ញុំក៏ចិត្តដែរបើសិនជាខ្ញុំត្រូវគាត់ឬក៏ចង់បានលុយគាត់ទេណាខ្ញុំប្រកាសជាបត់ប្រជ្រះតាមគាត់ហើយពេលនៅក្នុងចិត្តខ្ញុំគាត់ថាពេលដែលទៅដល់ប្រេកលៀបខ្ញុំថាបើសិនជាអស់10,000ខ្ញុំនឹងដក1,000ថ្លៃដែលខ្ញុំវៀងផ្លូវហ្នឹងអស់ថា2 300តែខ្ញុំសឹកចិត្តកាត់ចោលយកតែ9,000ឯង1,000ហ្នឹងប្រាប់ហ្នឹងខ្ញុំនឹងឲ្យតែគាត់ថានឹងថ្លៃដែលខ្ញុំជិះវៀងផ្លូវគាត់ថាខ្ញុំកេងគីឡូអាហ្នឹងខ្ញុំចង់និយាយប្រាប់គាត់ចឹងហើយគាត់មិនគេ2 300ម៉ែត្រហ្នឹងអស់2 300 3 400លុយខ្មែរបាទចឹងបងជីចុងក្រោយនេះបងមានតែបកស្រាយប៉ុណ្្នឹងហើយបងមានអ្វី5ផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងទស្សនានេះផងដែរសូមជូនពរពួកគាត់សុខសប្បាយទាំងអស់គ្នាបាទអរគុណហើយចូលរួមគោរពច្បាប់ចរាចរណ៍អស់គ្នាបាទត្រូវហើយបងខ្ញុំព្រោះអីគ្រោះណាចរាចរណ៍ពេលខ្លះយើងគិតថាប្រវែងតែ50ម៉ែត្រទេដល់ពេលបងឯងបត់ថយក្រោយមកគេបុកយើងយើងជាអ្នកបកកយើងការគាត់ស្លាប់ឬក៏បាក់ដៃបាក់ជើងទៅឯងជួងកាអ្នកខ្លះជិះម៉ូតូទៅបណ្ណាក់ជិះឡានមកអីទេបណ្ណាក់ជិះម៉ូតូគាត់ថ្នាក់ប្រពន្ធកូនគេនៅណាគេទួលខុសត្រូវគេប្រកាសជាជេផាសស្អាប់នឹងជិះអត់ដឹងក្បាលកតុយរត់បងគឺពាក្យហ្នឹងគឺប្រកាសជាជេខ្លាំងមកហើយនិយាយនឹងត្រូវបេះដូងខ្ញុំបាទបងក៏ប៉ុន្តែខ្ញុំមិនកាន់ជើងអ្នកដែលគាត់ចូលចិត្តនិយមហើយជិះបច្ច្រាសផ្លូវឬក៏ជិះមិនគ្រប់ច្បាប់ចរាចរណ៍ទេហើយខ្ញុំសូមលើកទឹកចិត្តបងឲ្យបន្តនៅវប្បធម៌និងបន្តទៀតប្រទេសជាតិរបស់យើងត្រូវការណាស់បងសម្រាប់ការគោរពយើងចូលរួមគោរពច្បាប់ទាំងអស់គ្នាហើយជាពិសេសចូលរួមគោរពនៅច្បាប់ចរាចរណ៍ក៏ដូចជាមេត្តាគុំជិះបច្ច្រាសផ្លូវឬក៏ជិះបំពេញភ្លើងស្តុបបំពេញគំនូសបំពេញផ្លាកសញ្ញាហើយអរគុណមែនតែនរឿងរ៉ាវនេះយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋយើងក៏ទស្សនាហួយគាត់នឹងថ្លឹងថ្លែងឲ្យបានច្បាស់ហើយខ្ញុំជាអ្នកសារព័ត៌មានដូចខ្ញុំបានបញ្ជាក់ប្រាប់បងនៅពេលដែលបងចូលមកក្នុងផ្ទះខ្ញុំមិនអញ្ចឹងថាតួនាទីរបស់ខ្ញុំជាអ្នកសារព័ត៌មានខ្ញុំនាំតែព័ត៌មាននិងដំណឹងពិតឲ្យប្រជាពលរដ្ឋទេខ្ញុំមិននាំភ្លើងទេនិយាយតែការពិតដែលមានប្រមាណគឺខ្ញុំនិយាយអស់ហើយបងបាទអ្នករត់ផាសស្អាតបានគេជិះឆ្ងាយអញ្ចឹងអហ្នឹងហេតុអីបានខ្ញុំមកដឹកគាត់ហេតុអីបានខ្ញុំទម្លាក់គាត់ចុះដោយសារពាក្យសម្ដីគាត់បើសិនជាមានណាស្អីថតសលេងនៅក្នុងកង់3ហ្នឹងនឹងបានថាអូសាហាវប៉ុណ្ណាខ្ញុំគិតថាប៉កាយជេបងខ្ញុំរហូតពាកជេដូចគាត់អត់មានមនុស្សស្រីខ្ញុំយល់អត់មកដែរគេគិតថាគាត់ប៉កាយក្នុងកង់3ហ្នឹងមកគិតថាខ្ញុំប្រាប់ថាខ្ញុំមិនមែនសុំទានអនឡាញទេអនឡាញចុះទៅឲ្យឲ្យ3,000មកទៅណាទៅទៅរកកង់3ណាដែលជីប្រជ្រះបានអនឡាញប្រើបត់ស្ដាំប្រជ្រះស្ដាំមិនហៅទៅបើសិនជាផ្លូវហ្នឹងបត់បានខ្ញុំបត់ហើយចុះបើយើងហួសកន្លែងបត់ហើយនៅតែបខំមកខ្ញុំបត់ហើយខុសគ្នាអីបង200ម៉ែត្រជីថាបានទីម្ដងឡងដែរអត់ហើយនៅតែបខំឲ្យខ្ញុំអញ្ចឹងបកកជ្រលោះមួយខ្ញុំហើយឃើញមកបំភ្លឺមកឆោតខ្ញុំអញ្ចឹងពេលហ្នឹងខ្ញុំអត់បានខឹងបងទេតែគាត់ថានឹងរឿងរបស់គាត់ក៏បំភ្លឺមិនភ្លឺទៅហើយខ្ញុំគាត់ថាបាទភាពភាពជាក់ស្ដែងមិនខ្លែងកើតហេតុក៏បើសិនជាទៅឃើញមែនទេបងយើងដូចខ្ញុំអញ្ចឹងបងខេសូនមើលគាត់ទៅគាត់ថាអញ្ចឹងក៏បើអនឯងពិតប្រកបមែនបងឯងនាំខ្ញុំទៅកន្លែងដែលគេជិះបានបងឆៃនាំខ្ញុំទៅកន្លែងដែលបងឯងដេញគាត់ចុះហើយទៅដល់ហ្នឹងអ្នកដែលនៅហ្នឹងគេបងខេសុំមួយគាត់សួរគេដល់គេឆ្លើយមកអញ្ចឹងដែរខ្ញុំហៅគេមកជួយយកលុយខ្ញុំដែរហ្នឹងខ្ញុំទេទៅប្តឹងទាំងប៉ូលីសទៀតបាទអរគុណណាស់បងប្រមាទបងអរគុណមែនតើណាស់បងមកយកយល់ឲ្យខ្ញុំបាទបងតួនាទីរបស់ខ្ញុំជាអ្នកកសែតបងដឹងស្រាប់ហើយហើយសុខភាពខ្ញុំក៏មិនល្អឈឺរហូត
នៅពេលណាដែលគេមកផ្ដល់ព័ត៌មានគឺខ្ញុំត្រូវតែទទួលព័ត៌មានខ្ញុំគាត់នៅបងតាក់តងនៅមិញព្រះហ្នឹងខ្ញុំមកហ្នឹងមានអត់ញ៉ាំបាយហ្មងមកបំភ្លឺឲ្យបងឯងហ្នឹងអរគុណណាស់បងខ្ញុំសង្ឃឹមថាបងនឹងចូលរួមគ្រប់ច្បាប់បន្តទៀតណាបងហើយអរគុណមែនទែនសម្រាប់ការទស្សនានិងការតាមដានរបស់បងប្អូនប្រជាពលរដ្ឋយើងសូមស្រឡាញ់អាយុជីវិតខ្លួនឯងដោយគោរពនៅច្បាប់ចរាចរណ៍ក៏ដូចជាគោរពនៅអាយុជីវិតអ្នកដទៃស្រឡាញ់អាយុជីវិតអ្នកដទៃសូមមេត្តាកុំបើកបច្ច្រាផ្លូវកុំបើកបោដោយមិនគោរពច្បាប់ចរាចរណ៍ផងដែរអរគុណណាស់ប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook ខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារហើយនឹងបងប្រុសដែលជាអ្នករត់ផាសអេបសូមលំអរកាយនិងសូមគោរពលាត្រឹមនេះចុះអរគុណ